មេឃប្រែជាពណ៌ទឹកក្រូចនៅពេលយប់ខណៈភ្នំភ្លើងនៅប្រទេសអ៊ីស្លង់បានផ្ទុះឡើង Dragon Beer ដាំសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវភ្នំភ្លើងមួយនៅភូមិនិរដីនៃប្រទេសអ៊ីស្លង់បានផ្ទុះឡើងកាលពីថ្ងៃពុធហើយក៏ជាលើកទី5ចាប់តាំងពីខែធ្នូដោយបានបញ្ចេញកម្អែភ្នំភ្លើងនិងគម្រាមកំហែងដល់ទីក្រុងនៅឆ្នេរសមុទ្រ Grand Davik ជាថ្មីម្ដងទៀតហេតុការណ៍ផ្ទុះនេះបានចាប់ផ្ដើមនៅពេលរសៀលបន្ទាប់ពីការរំជួយដីជាបន្តបន្ទាប់នៅភូមិខាងជើងនៃទីក្រុងដែលមានមនុស្សចំនួន 3,800 នាក់ត្រូវបានជម្លៀសចេញមុនពេលដែលភ្នំភ្លើងនេះបានផ្ទុះឡើងបន្ទាប់ពីរយៈពេលជាច្រើនសតវត្សនិងបង្ហាញនៅធម្មពលដ៏គួរឲ្យចាប់អារម្មណ៍នៃធម្មជាតិទោះបីជាសកម្មភាពចាប់ផ្ដើមស្ងប់ស្ងាត់តាំងពីព្រឹកមិញនេះក៏ដោយក៏ប៉ុន្តែការផ្ទុះនេះត្រូវបានគេប៉ាន់ប្រមាណថាជាតំបន់ដែលមានកម្លាំងខ្លាំងបំផុតរហូតមកដល់ពេលនេះខណៈដែលកម្អែភ្នំភ្លើងបានបាញ់ឡើងកម្ពស់ជាង50ម៉ែត្រពីកន្លែងដែលភ្នំប្រេះប្រវែងជាង 3.5 គីឡូម៉ែត្ររបាំងដែលសាងសង់ដើម្បីការពារទីក្រុង Grand Davik បានបង្វែរភ្នំភ្លើងដែលហូរកាត់ផ្លូវ2ក្នុងចំណោមផ្លូវ3ដែលនាំទៅដល់ទីក្រុងហើយប៉ូលីសក៏បាននិយាយថាកម្មករនិងមនុស្សគ្រប់គ្នាដែលកំពុងនៅក្នុងទីក្រុងត្រូវបានបញ្ជាឲ្យចាកចេញជាបន្តបន្ទាប់ទីក្រុង Grand Davik នៃប្រទេសអ៊ីស្លង់ត្រូវបានគម្រាមកំហែងដោយភ្នំភ្លើងចាប់តាំងពីការរំជួយដីជាច្រើនដងនៅក្នុងខែវិច្ឆិកាដែលបានបង្ខំឲ្យមានការជម្លៀសចេញមុនពេលផ្ទុះដំបូងនៅថ្ងៃទី18ខែធ្នូមកម្ល៉េះ Dragon Beer ដាំសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ